OK បងប្អូន BYD Seal យើងធ្វើការតម្លើងគុជដាក់នៅក្នុងប៉ាណាបាទគុជនេះមួយខាង3គ្រាប់អញ្ចឹងទាំងសងខាងហ្នឹងទាំងអស់6គ្រាប់អញ្ចឹងណាយើងតម្លើងបែបនេះគឺងាយស្រួលតម្លើងបាទមិនចាំបាច់បកចង្គៀងគុជប៉ុន្តែសម្រាប់បងប្អូនដែលចង់បានចង្គៀងគុជតម្លើងសម្រាប់រថយន្តនេះក៏យើងមានដែរណាបាទយើងអាចធ្វើការតម្លើងគុជបានបាទឆ្លៀតនិយាយពីចង្គៀងសិនចុះបាទអញ្ចឹងក្នុងការតម្លើងចង្គៀងគឺយើងខាងនេះយើងអាចដាក់បាន2គូបាទខាងនេះអាចដាក់បាន2គូអញ្ចឹងទាំងអស់4គូបើសិនណាជាបងប្អូនចង់តម្លើងគុជចង្គៀងណាបាទប៉ុន្តែម្ចាស់ឡានខ្លះក៏បាទអត់ទាន់ហ៊ានឲ្យយើងធ្វើបាទអញ្ចឹងយើងតម្លើងគុជដាក់នៅក្នុងប៉ាណានេះងាយស្រួលជាងបាទហើយពន្លឺវិញខ្ញុំបង្ហាញជូនបងប្អូនណាណាបាទអូគុជប្រភេទនេះគឺភ្លឺខ្លាំងជាពិសេសគឺផ្ដោតនៅចំចំណុចកណ្ដាលខាងមុខហ្នឹងបាទភ្លឺដិតច្បាស់បាទប៉ុន្តែបើនិយាយអំពីផ្ទៃពន្លឺវិញបងប្អូនគឺវាអត់ដល់គៀនគៀនអញ្ចឹងទេបាទបងប្អូនអាចមើលបានពីភ្លើងស៊ីនគឺបាទវាមកដល់គៀននេះបាទអញ្ចឹងដល់ពេលដែលយើងតម្លើងគុជថ្មីវិញគឺភ្លឺកាន់កាន់តែច្បាស់ដល់គៀនគៀនណាបាទប៉ុន្តែបាទប្រភេទនេះគឺវាភ្លឺផ្ដុំនៅចំកណ្ដាលប៉ុន្តែបាទរឿងភ្លឺកណ្ដាលហ្នឹងគឺភ្លឺខ្លាំងហ្មងបាទហើយការប្រើប្រាស់បជាភ្លើងគឺយើងប្រើកុងតាក់កុងតាក់ថ្មីបាទអត់មានពាក់ព័ន្ធជាមួយនឹងភ្លើងស៊ីនទេអញ្ចឹងសម្រាប់បងប្អូនដែលមិនចង់បាទពាក់ព័ន្ធជាមួយភ្លើងស៊ីនគឺអាចតម្លើងបែបនេះបានឬមួយក៏បងប្អូនតម្លើងបែបហ្នឹងហើយថ្ងៃក្រោយត្រូវការតម្លើងគុជចង្គៀងថែមទៀតគឺយើងអាចតម្លើងបន្ថែមទៀតទៅបាទអញ្ចឹងគឺដឹងតែអេហ្មង។